វេទិកាសន្តិភាពពិភពលោកសម្រាប់ប្រទេសអ៊ុយក្រែនចាប់ផ្ដើមហើយនៅលើទឹកដីនៃប្រទេសស្វីសមានជិត100ប្រទេសចូលរួមក្នុងនោះមានឥណ្ឌាតែគ្មានប្រទេសចិននោះទេសេចក្តីរាយការណ៍នៃបណ្ដាញផ្សាយព័ត៌មានអន្តរជាតិរបស់ពួកប្រចាំប្រទេសបានចុះផ្សាយព្រមព្រៀងអំពីព្រឹត្តិការណ៍កំពុងប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេសស្វីសគឺវេទិកាសន្តិភាពពិភពលោកដែលប្រទេសនៅអឺរ៉ុបមួយនេះជាអ្នករៀបចំឡើងដោយតាមសំណើរបស់រដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេលែនស្គីមេដឹកនាំជាប្រមុខរដ្ឋជានាយករដ្ឋមន្ត្រីមានជាង50ប្រទេសចូលរួមក្រៅពីនោះត្រូវបានរៀបការមកថាមានថ្នាក់រដ្ឋមន្ត្រីការបរទេសមកពីប្រទេសផ្សេងៗទៀតមានទាំងអង្គការអន្តរជាតិធំៗចូលរួមផងដែរមានទាំងអង្គការសហប្រជាជាតិចូលរួមផងដែរប៉ុន្តែអ្វីដែលសំខាន់នោះមានវត្តមានតំណាងរបស់ឥណ្ឌាផងដែរគណៈដែរប្រទេសចិនពុំចាត់តំណាងរបស់ខ្លួនមកចូលរួមនោះទេដោយទីក្រុងប៉េកាំងអាងថាវេទិកាសន្តិភាពនេះព្រោះតែมันមានភាគីចំនួនគឺរុស្ស៊ីចូលរួមវាមិនមានន័យសម្រាប់អ្វីទៅហៅថាការចរចាដើម្បីរកសន្តិភាពបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននោះទីប្រមុខរដ្ឋាភិបាលភាគច្រើននៅប្រទេសអឺរ៉ុបចូលរួមសឹងតែទាំងអស់សម្រាប់សហរដ្ឋអាមេរិកលោកជូបៃដិនមិនបានចូលរួមនោះទីក្រោយពីបាត់បញ្ចប់សន្និសីទកំពូលនៃប្រទេសឧស្សាហកម្មជឿលឿនជី7ប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេសអ៊ីតាលីលោកជូបៃដិនត្រឡប់ទៅវិញប៉ុន្តែវត្តមានរបស់តំណាងសហរដ្ឋអាមេរិកនោះគឺអនុប្រធានាធិបតីលោកស្រីកាម៉ាឡាហារីសនៅមុនការបើកកិច្ចប្រជុំកំពូលនៃវេទិកាសន្តិភាពនេះលោកស្រីប្រកាសចំនួន1500លានដុល្លារសហរដ្ឋអាមេរិកភ្លាមៗជាចំនួនមនុស្សធម៌សម្រាប់ប្រជាជនអ៊ុយក្រែនសេចក្តីប្រកាសចំនួនរបស់អាមេរិកនេះធ្វើឲ្យវេទិកានៅប្រទេសស្វីសភ្ញាក់ផ្អើលជាខ្លាំងអ្វីដែលសំខាន់នោះរបៀបវារៈនៃវេទិកាប្រទេសស្វីសនេះត្រូវគេមើលឃើញអំពីការស្វែងរកកម្លាំងយុទ្ធធម៌រួមមួយគាំទ្រប្រទេសអ៊ុយក្រែនដែលធ្លាក់ក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីគេថានិយាយយោងផងដែរអំពីឧក្រិដ្ឋកម្មសង្គ្រាមដែលប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនដោយកងទ័ពរុស្ស៊ីនិយាយយោងផងដែរអំពីការចាប់ពង្រត់កុមារជនជាតិអ៊ុយក្រែនដែលជាឧក្រិដ្ឋកម្មមួយផងដែរប្រឆាំងនឹងរុស្ស៊ីជាតិគេក៏បានដឹងថាលោកពូទីនជាមេដឹកនាំកំពូលបំផុតនៃប្រទេសរុស្ស៊ីដែលជាប់ពីរដ្ឋភាពនៃការចាប់ខ្លួនរបស់តុលាការអ៊ុក្រិដ្ឋកម្មអន្តរជាតិ ICC រួចទៅហើយវេទិកានេះក៏និយាយអំពីសិទ្ធិមនុស្សនៃប្រជាជនអ៊ុយក្រែនដែលរងឈឺចាប់បំផុតដោយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីវេទិកានេះក៏និយាយផងដែរអំពីផលវិបាកនៃពិភពលោកដោយសារសង្គ្រាមអ្វីដែលសំខាន់នោះកម្លាំងរួមគ្នានៅឯវេទិកានេះវាបង្ហាញអំពីថាតើត្រូវគៀបសង្កត់រុស្ស៊ីឲ្យបិទបញ្ចប់សង្គ្រាមដោយរបៀបណាហើយត្រូវស្ដារសេដ្ឋកិច្ចស្ដារប្រទេសអ៊ុយក្រែនដោយការសងជំងឺចិត្តរបស់រុស្ស៊ីដោយរបៀបណាដូច្នេះហើយមុនវេទិកាចាប់ផ្ដើមជំនួបកំពូលនៃមេដឹកនាំប្រទេស G7 ជាប្រទេសឧស្សាហកម្មជឿនលឿនទាំង7ប្រទេសនេះបានជួបប្រជុំគ្នានៅប្រទេសអ៊ីតាលីហើយឈានដល់ការធ្វើសេចក្តីសម្រេចរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលបានបង្កក់ទុករួចស្រេចហើយនោះទំហំដល់ទៅ325,000,000,000ដុល្លារសហរដ្ឋអាមេរិកដើម្បីយកទៅជួយស្ដារប្រទេសអ៊ុយក្រែននិងជួយវិស័យការពារជាតិដល់ប្រទេសអ៊ុយក្រែនបាទទូជាស្ថិតក្នុងប្រកកម្ចីនៃការប្រាក់ឬក៏ទុនបំរុងរបស់រុស្ស៊ីត្រូវបានដកហូតក៏ដោយក៏ត្រូវប្រទេសទាំង7នេះអនុម័តរួចទៅហើយវេទិកានេះគ្មានទេវត្តមានតំណាងរបស់រុស្ស៊ីព្រោះមិននិយាយយោងទៅដល់លោកពូទីនដែលជាប់ដោយការចាប់ខ្លួនរបស់ ICC ទៅហើយនោះត្រឹមតែវត្តមានរដ្ឋមន្ត្រីការបរទេសរុស្ស៊ីក៏ប្រទេសស្វីសមិនអញ្ជើញឲ្យមកចូលរួមផងដែរចំណោតនៅតែចោទសួរថាហេតុអីបានជាវេទិកាសន្តិភាពបែរជាគ្មានប្រទេសជាប់ពាក់ព័ន្ធផ្ទាល់នេះចូលរួមទៅវិញអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាគេមិនហៅជនជាប់ចោទមិនហៅជនជាប់ពីរដ្ឋមកចូលរួមដើម្បីតថ្លៃនយោបាយធរដែលខ្លួនបានបំផ្លាញបានរំលោភនោះទី
ដូច្នេះហើយបានគេចាត់ទុកលោកពូទីនថាជាជនអ៊ុក្រែនរួចទៅហើយអ្វីដែលសំខាន់ថាតើធ្វើដោយម្តេចដើម្បីបានសន្តិភាពសម្រាប់ប្រទេសអ៊ុក្រែនគឺកម្លាំងរួមនេះហើយដែលធ្វើឲ្យរុស្ស៊ីខ្លាចទៅជាប្រទេសកាន់តែឯកោនៅលើពិភពលោកគេចង់បំបាក់ស្មារតីទីក្រុងមូស្គូឲ្យទីក្រុងមូស្គូស្ថិតក្នុងស្ថានភាពមួយឯកោនៃទំនាក់ទំនងនៅលើពិភពលោកចុះបើអវត្តមានប្រទេសជាច្រើនទៀតតើធ្វើម្តេចមានទម្ងន់ទៅលើប្រទេសរុស្ស៊ីទោះបីជាអវត្តមានប្រទេសជាច្រើនទៀតក៏ដោយក៏ប្រទេសដែលអវត្តមាននោះมันអាចប្រកាសថាជាប្រទេសសម្ព័ន្ធភាពរបស់រុស្ស៊ីនោះទីវាគ្រាន់តែប្រទេសទាំងអស់នោះគេសម្រាប់ឈរនៅចំណុចមួយបើនិយាយពីការបោះឆ្នោតវិញគេហៅថាអនុប្បវេតគេមិនដឹងមិនឮមិនឈឺឆ្អើលចំពោះជនរងគ្រោះនៃប្រទេសអ៊ុយក្រែននោះទីប្រទេសរបៀបនេះគេថាបើខ្លួនឯងត្រូវគេឈ្លានពានវិញតើឈឺចាប់តែឬទីការពិតប្រទេសដែលមិនបានបញ្ជូនប្រតិភូមកចូលរួមក៏គេយល់ឃើញថាគេសុខចិត្តឈរនៅចំណុចកណ្ដាលត្រឹងចំណុចកណ្ដាលប្រយោជន៍ដើម្បីសម្លឹងមើលថាតើដំណោះស្រាយដើម្បីសន្តិភាពអ៊ុយក្រែននេះវាមានផលវិជ្ជមានបឋមប៉ុណ្ណាមានទម្ងន់ប៉ុណ្ណាទៅលើរុស្ស៊ីយ៉ាងណាអវត្តមានរបស់ប្រទេសនៅលើពិភពលោកបាក់ខ្លួនជាសមាជិកអង្គការសហប្រជាជាតិបែរជាមិនចូលរួមក៏មិនស័ក្តិសមជាប្រទេសដែលជួយកសាងសន្តិភាពពិភពលោកនោះទីដែលជួយពង្រឹងសន្តិភាពពិភពលោកនោះទីដូច្នេះហើយគេថាប្រទេសនេះវាគ្រាន់តែមាននៅក្នុងឈ្មោះរបស់ពិភពលោកតែមិនបានជួយពង្រឹងធម្មនុញ្ញរបស់អង្គការសហប្រជាជាតិដែលត្រូវប្រទេសមហាអំណាចមួយរំលោភនោះទីដូច្នេះហើយនៅឯវេទិកាសន្តិភាពពិភពលោកនេះគេនិយាយយោងផងដែរអំពីធម្មនុញ្ញរបស់អង្គការសហប្រជាជាតិដែររុស្ស៊ីរំលោភឈ្លានពាននេះគេនិយាយយោងដល់ត្រង់មាត្រាមួយចំនួននៃធម្មនុញ្ញអង្គការសហប្រជាជាតិដែររុស្ស៊ីរំលោភបំពានឈ្លានពានប្រទេសរដ្ឋអធិបតេយ្យឯករាជ្យនេះហើយដែលគេមិនត្រូវហៅទីក្រុងមូស្គូមកចូលរួមប្រជុំនោះទីចុះហេតុអ្វីបានជាប្រទេសចិនធំបំផុតនៅលើពិភពលោកបែរជាមិនចូលរួមអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាចិនមិនចូលរួមមានហេតុផលរបស់ចិនប៉ុន្តែហេតុផលរបស់ចិនមិនប្រកាសថា logic នោះទីព្រោះចិនក៏តែងតែអះអាងថាជាប្រទេសកសាងសន្តិភាពពិភពលោកផងដែរជាប្រទេសដែលជួយឲ្យមានសន្តិភាពពិភពលោកផងដែរប៉ុន្តែអវត្តមានរបស់ចិនក៏ពួកប្រចាំប្រទេសសម្លឹងឃើញថាចិនមិនអាចខ្លាយទៅជាដៃគូស៊ីជម្រៅបានជាមួយនឹងពួកប្រចាំប្រទេសនោះទីសូម្បីតែដៃគូក្នុងកម្រិតពាណិជ្ជកម្មក៏ដោយនោះតែផ្ទុយទៅវិញប្រទេសឥណ្ឌាជាប្រទេសមហាយៈធំដូចចិនផងដែរត្រូវបានរៀបការមកថាបានបញ្ជូនគណៈប្រតិភូរបស់ខ្លួនមកចូលរួមផងដែរឥណ្ឌាមានទំនាក់ទំនងផងដែរជាមួយនឹងរុស្ស៊ីមិនបានចូលរួមដាក់ទណ្ឌកម្មជាមួយរុស្ស៊ីទេប៉ុន្តែរដ្ឋាភិបាលឥណ្ឌារបស់នាយករដ្ឋមន្ត្រីណារិនទ្រាម៉ូឌីមានទំនាក់ទំនងតិចតួចបំផុតបើធៀបនឹងចិនគឺមានទំនាក់ទំនងតែការទិញព្រីងនិងឧស្ម័នពីរុស្ស៊ីតែប៉ុណ្ណោះដូចគេដឹងថាលោកណារិនទ្រាម៉ូឌីបាននិយាយចំពោះលោកជូបៃដិនថាគួរអនុញ្ញាតឲ្យឥណ្ឌាឆក់យកឱកាសនេះដើម្បីទិញព្រីងតម្លៃដ៏ថោកពីប្រទេសរុស្ស៊ីដើម្បីជួយពង្រឹងសេដ្ឋកិច្ចរបស់ឥណ្ឌាយ៉ាងណាឥណ្ឌាបានបញ្ជូនប្រតិភូរបស់ខ្លួនទៅចូលរួមវេទិកាសន្តិភាពនៅប្រទេសស្វីនេះឥណ្ឌាក៏ត្រូវបានគេមើលឃើញថាมันនៅជាមួយនឹងរុស្ស៊ីពេកនោះទី